ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋ អាមេរិក លោកតាតតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងស្រីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃប្រហ័ស13រោចខែចេឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី22ខែមិថុនាគ្រិស្តសករាជ2015 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានពលរដ្ឋមានចំនួនដីធ្លីនៅរាជធានីភ្នំពេញសូមឲ្យអភិបាលរាជធានីភ្នំពេញថ្មីលោកខួងស្រេងដោះស្រាយបញ្ហាវិវាទដីធ្លីរបស់ពួកគាត់អត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណក់ប្រេងយួនស្រក់លើករដាសសខ្មែរភាគទី 10 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសម្ភាសន៍ស្ដីអំពី ដំណើរការការបើកសវនាការនៃតុលាការកំពូលចំពោះសកម្មជននៅតំបន់អារ៉ែង ចាអស់លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មាន ពលរដ្ឋមានចំនួនដីធ្លីនៅរាជធានីភ្នំពេញសូមឲ្យអភិបាលរាជធានីភ្នំពេញថ្មីលោកខួងស្រេងដោះស្រាយបញ្ចប់វិវាទដីធ្លីរបស់ពួកគាត់លោកសុកសានជំរាបជូននៅព័ត៌មាននេះពលរដ្ឋអ្នកមានចំនួនដីធ្លីនៅរាជធានីភ្នំពេញដែលមិនទាន់ទទួលបានសំណងជំរុញឲ្យអភិបាលរាជធានីភ្នំពេញដែលនឹងត្រូវចូលកាន់អំណាចថ្មីគឺលោកខួងស្រេងដោះស្រាយបញ្ចប់វិវាទដីធ្លីឲ្យអស់ដើម្បីសម្លឹកឆ្នោតឆ្នាំ 2018 ពលរដ្ឋមានចំនួនដីធ្លីប្រមាណជា30នាក់មកពីបួនសហគមន៍ក្នុងរាជធានីភ្នំពេញនៅថ្ងៃនេះប្រមូលផ្ដុំគ្នាមកខុតតការឡាយនាយករដ្ឋមន្ត្រីជាថ្មីទៀតដើម្បីតាមដាក់ញត្តិរបស់ពួកគេដែលដាក់សុំអន្តរាគមន៍ឲ្យដោះស្រាយវិវាទដីធ្លីកន្លងមកខណៈពេលដែលកំពុងជួបជុំគ្នាបរិបទទាំងនោះអំពាវនាវឲ្យលោកខួនស្រេងដោះស្រាយបញ្ចប់ចំនួនដីធ្លីពួកគេឲ្យបានឆាប់និងមានដំណោះស្រាយភាពដោយថាដើម្បីទាក់ទាញសិលឹកឆ្នោតថ
ដើម្បីតេទៀងប្រជាប្រិយភាពឡើងវិញចំណែកអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីមានប្រសាសន៍ថា
សាលារដ្ឋធានីភ្នំពេញកំពុងធ្វើការដោះស្រាយបញ្ចប់និងបានដោះស្រាយចប់នៅសហគមន៍មួយចំនួនហើយដោយបរិយាកាលានិងបង្កក់ប៉ុន្តែលោកថាពលរដ្ឋខ្លួនឯងទេដែលមិនព្រមទទួលយកសំណងតាមគោលការណ៍របស់សាលារដ្ឋធានីភ្នំពេញកន្លងមកសង្គមស៊ីវិលធ្លាប់លើកឡើងថាបញ្ហាចំនួនដីធ្លីជាចំណែកមួយធ្វើឲ្យបកកណ្ដាលអំណាចធ្លាក់ចុះនៅសម្លេងគ្រប់គ្រងហើយបើតាមក្រុមប្រជាពលរដ្ឋក៏បានឲ្យដឹងដែរថា ពួកគេមិនអាចទទួលយកដំណោះស្រាយដែលជាគោលនយោបាយរបស់សាលារដ្ឋធានីភ្នំពេញបានទេដោយថាការផ្ដល់សំណងតិចពេកនឹងមិនមានតម្លាភាព KPR រីកាពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដោយនាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសក្មែភិតិដប បាទលោកអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទមីឈ្វណ្ណរាលើកយកនៅនេតិប្រវត្តិសាស្ត្រស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសក្មែនៅនេតិប្រវត្តិសាស្ត្រដែលជានេតិដ៏សំខាន់សម្រាប់បងប្អូនខ្មែរត្រូវតែយល់ដឹងថាតើប្រទេសកម្ពុជាមានប្រវត្តិសាស្ត្រពីអតីតកាលនៃសង្គ្រាមជូរចត់និងប្រវត្តិនៃប្រទេសយ៉ាងណាហើយយើងទាំងអស់គ្នាត្រូវធ្វើយ៉ាងណានៅពេលដែលដឹងអំពីប្រវត្តិសាស្ត្រជូរចត់ដែលសត្រូវតែងត
ជាតិបានដឹងបានយល់អំពីអតីតកាលនៃប្រវត្តិសាស្ត្រភាពជូរចត់យ៉ាងណានោះគឺថាយើងនឹងបំរុងការពារពង្រឹងនៅការសាមគ្គីនៃខ្មែរដើម្បីទប់ស្កាត់ពីបញ្ហាការបាត់បង់ទឹកដីជាតិសាសន៍មួយដែលបាត់បង់នៅទឹកដីនៅប្រជាជនរបស់ខ្លួនហើយប្រជាជនរបស់ខ្លួនមិនបានមូលផ្ដុំគ្នាជាកម្លាំងក្នុងការតស៊ូជាមួយសត្រូវនោះទេគឺថាជាការគ្រោះថ្នាក់ធ្វើឲ្យជាតិអាចនឹងលេចលង់និងបាត់បង់ទៅក្នុងថ្ងៃអនាគតនោះ ដូច្នេះក្នុងកម្មវិធីកាផ្សាយនាទីប្រវត្តិសាស្ត្រនេះបានវិលមកជួបអស់លោកអ្នកជាថ្មីឡើងវិញហើយនៅភាគទី8ដែលខ្ញុំនឹងបរិយាយនៅពេលបន្តិចទៀតហើយមុននឹងចូលទៅដល់ការអត្ថាធិប្បាយបរិយាយនោះគឺខ្ញុំបាទនឹងសូមរំលឹកនៅគុណូបការៈដ៏វិសេសវិសាលដែលមិនអាចកាត់ថ្លៃបានក្នុងការយកជីវិតទៅស្លាប់រស់ដើម្បីបូជាការពារនៅមាតុភូមិប្រទេសរបស់ខ្លួនពេលដែលយួនបានឈ្លានពាន នៅក្នុងរបបសាធារណរដ្ឋគឺថាពួកយួនជាកងយួនខាងជើងដែលបានធ្វើសង្គ្រាមហើយយកទឹកដីខ្មែរដើម្បីប្រឆាំងជាមួយនឹងសង្គ្រាមនៅឥណ្ឌូចិនជាមួយនឹងសហរដ្ឋអាមេរិកដែលចំណុចនេះហើយធ្វើឲ្យវិបត្តិនៃសង្គមនៅប្រទេសកម្ពុជាជួបការលំបាកហើយវិរៈជនទាំងអស់មិនថាក្មេងចាស់នាសម័យសាធារណរដ្ឋគឺថាមកដល់ថ្ងៃទី18មិនិនាឆ្នាំ2012កន្លងទៅសប្តាហ៍មុននោះគឺថាមានរយៈពេល42ឆ្នាំទៅហើយក្នុងនាមជាជួបខ្មែរប៉ុសសូ
sang sum rum lực nâng đăng côn đòl vừa rẽ chuôn con dựt tử chuôn đại bàn slap bát bóng chì vượt đâm bay tại bộ bà hẹt chiệt nu sum nô ca đăng côn ạch chọc chô chì riêng rò hốt nay vừa rẽ phiếp ni sự thật chì à mặt tạ xâm rạp khu mênh chùm nàn krai bàn đăng bàn dôl ổng pi à vây tới chì nẹ sàn hà chiệt à vây tới chì vừa rẽ bò rò nay con tọp khnông rò bọp nìa bên nô kì thà bàn tụp skát bàn đăng dôn chanh bì bà thê kàm phù chì hai đời xa tè rò bọp chì mần tọp mần tọp mọc mọc đòl bà chì bòn kì khơi nh bộ chuẩn chiết duôn đại dương mình kết thả chỉ ca rư an này chiết xả tế cứ thả dương trăng ở bắp an tàu bảo vệ cả đội chi chuẩn chiết kê miền ca corrupt nâu ở thập tai bồ nạ phiệp ai cái đấy phiệp bảo bảo thế cam của chi ba chi mình to tàu tiết khi mà bạn mình cho bạn ra nâng bản to nghệ ti do đăng ông pi bảo vật tờ sát phiệp ti bẩm bấy đại miền khám xa đôi to tàu bảo thế cam đại ắt mất bảo hà nội chấm phu ca vi bảo ha bảo mai cờ hòm nào khai công phía chân nam một bán bà mô rồi chật sập bầy. Mê đặc nam dùn cô mà nít đăng thả. Bà tạc cam nâng ca vi bà hát đòi à vốt tờ lờ con cầm lăng rồi bỏ kê cư chìa ca bà phật đòi chê tà ná. Hãy ế lâu ní khám ai cơ hôm bàn khúc khật rùm cùm nất khí nha đâm bay đàn đàm dục rương à vốt. Nâng xăm rẽ bì dùn cô mà nít.
nâng bàn đàn phụ kê tranh bị Campuchia tiền. Bọn tài tìm bằng chìa ca dùn này đồng bọn sắc lệch hạ sập phùng phía bộ phía. Sự thất nó cao bằng góp ca rời gia lại cảnh đa xâm rạp Việt Nam kháng thủ bồn. Bạn là bằng chìa tập nâng phân hệ nghĩa bọc kê ở chìa viên ca bạc trong kịch này chìa mùi nâng khmai cỏ hòm, nâng trao chế ớt mốt chìa mùi phụ kê phong đài. Dùn Việt Công đồng bọn sắc lệch hạ sập, miền ca kháng xâm ba châm phù vị thiên nạc này, hai bàn xa thả. Bà mình viết bỏ tàu phụ khmai cỏ hòm vinh tế, của đó thôi tàu Việt Nam kháng thủ bồn vinh tàu. Còn ta tạm rồi bài ca rồi bỏ cả mạp bị bà dùn và đạch luôn mà nè. Nào phía cân đá chân nằm ở phần phần bộ rồi chất sắp bầy. Cả rời rời cân đá Việt Nam kháng thủ bồn, bàn chạy mình chia mũi miền sức đầy đôi tỏ tàu. Bà khmai cỏ hòm chọn chú liên biên tì tăng dường, chọn xâm lạp con tập dường. Nhưng tàu tỏ đầy vinh khnông khả nạ ca phía luôn, tại dường mình tàu bánh kì môn tì. Nhưng cơn ta cầm hai bàn hơi. Phơi dàng na ôi miên ca khôi khát tích tuổi bằng phần. Hãy đã vây bàn chìa mê đặc nâm krong Hà Nội bà phật dàng ní. Chẳng phụ xâm phân âm ít đại miên chất mình xmọt trăng đôi chân này. Một đòi phẹt cân đá chân nằm ở phần bà mô rồi chất sập bầy. Miên tài con tốt Việt Nam kháng chương nâng viết cổng. Pi phân tập bây phân nẹ phần nó. Rùm chì mùi kà mà bị bà nè dô bài pi phân nè. Đại nâng bàn to thơ sông kriêm nà Campuchia. Bà tôi chỉ con tốt chân lọc bị đập bàm lâu hồ chí minh cả đời nụ. Chẳng phụ vì viết chí mùi khmai cỏ hòm, dù anh công mân ích miền ca con cú lại đoàn này. Kể kết thả bà đọ tập tranh bì Việt Nam kháng chương, nâng bì Việt Nam kháng thủ bông, một to tốt chí mùi khmai cỏ hòm. Rất thả bì ba prey nà cô đã chia sật trâu xâm khăn chương kê ai nâng chliết phê phong rừng chùm hồ dô thị. Bà giang tiết bà dương thơ ca tốt tỏ, đại chí ca cầm hơn cầm riêng nụ, vì có chí ca ta mùi để thơ ai phụ khmai cỏ hòm. Cho tuân xoay bạc tật chật. Hãy đại chí hát nằm ở rất thả bị bạc trong phần bình, rồi bỏ lúc xin áp bởi mục lần nổ, rất tài miên cầm lăng, lăng thàn tiền. Mẹ đặc nằm trong Hà Nội trời dọa thả, cả tuần sau này xăm kì phiếp bạc đề vọt, mình thả nẹ nà chí nẹ tự tù khó trâu tỷ. Việt bàn trăm tài bắt đo phá là bởi giác tàu ở sật trâu xâm khăn, rồi bỏ tạ công mân ích Việt Nam tài bản nổ. Hãy thay em tiếng bằng cách nô ca lộng bạc đó thông thên đó trong Hà Nội, khi nô ca xâm rách cô đau chùm bóng cứ ca viê dốt Việt Nam kháng thủ bông tiệt phòng. Ai rương khmai cỏ hòm tục mùi ấn lưu sân, chăm dốc Việt Nam kháng thủ bông bán, xâm kết khu chìa cỏi. Tại tuộc khăn ông cả này nà cả đào, khăn ông rời dạ bê khlay mê đặng nam kron Hà Nội, nâu miên xuân lắc bia chan tiệt, tục xâm rạp lên chì mùi khmai cỏ hòm, chìa át kì ca bật tục chùm nuôi bì chân. Khmai cỏ hòm bưng phá ai tiếng sông lơ Việt Nam kháng trường, khăn ông ca tật tua chùm nuôi dô thịa, nâng xê tạc cách bì chân, tam rời dạ phá lâu lôm Hồ Chí Minh nụ ai. Rất thả bị bà dùn công mân ích chí nẹ xâm rộp xâm rùa nâng xâm rạch, nông ca chai cho chìm nuôi tàu ai con tựa bầy khmai. Khai cả nhà chân em một phần bà mùa rồi chất sập bầy, xâm rạch xe nút bà pháp tí phía nghiêng xa rộp bồn miên bà răng AFP, nơi tì krong bê càng thả, kào cách prôn priêng krong bà rì. Krong Hà Nội bà pháp cho chìm nuôi cường áo vốt tàu ai khmai cỏ hòm. Kà pháp chìm nuôi ní bàn bàn to lang vinh giang chạp rô hà, nơi bê đá tì krong cầm phong chăm tàu bàn dốt mộc vinh đòi con tựa bà thả bị bà, nông khai xây hà khai cả nhà. Tại cơ hội mốc trọng cắt đại tài mạng đoàn. Dùng cảm xin đại xe nụ thả ca khoác cường sắp tiêu vụt bằng đàn ở con tớp rộng đo chung liệt bì tì krong cầm phong chạm. Đại kỳ vi dục bàn bây phía buôn tàu hai nụ. Nông ở sông phía chỉ mùi tuốt xin áo vào đây xe tạ kịch mà châm bộ phía. Bây thái cơ hội mốc xin đại xe nụ bàn đạc bằng tốc chỉ thamay mạng đoàn tiết tờ lưu tì krong Hà Nội. Chẳng phu còn vác cường sắp tiêu vụt đo con tớp rộng trọng. Trọng bàn phình nâng là thả bị bà phát đề vật bằng đo hạ xoan Việt Nam kháng thủ bộ. Lên trao ca thì krong Phnom Penh, rưu cầm phong thai krong Phnom Penh Hà Nội. Nóng ca rộng đo chiếc nâu Việt Nam kháng thủ bộ tiệt hời. Mà giang tiệt rồi thả bị bà nịch xoan này xa hà rốt ẩm rịch. Cú thể trao áo xa thiên nạ rốt bà chiếc thập tay Việt Nam dùn kháng chương. Nâng là thả bị bà phát đề vật bằng đo hạ xoan Việt Nam kháng thủ bộ tờ tua khó trao. Nâng cú thể đạc tuần là cam cực bạp giang. Bà xoan chiếc sát thả nạc sắc prai tới chiếc mà hòn trái đo rô bọc xin nạ pr Rất thả bị bà xa hạ rốt ảm rách bàn pháp, xa thiên ạ rốt bà chia thập tay Việt Nam, ôi đăng thả. Chìm nuôi ảm rách xâm rạp co sang lăng vinh nâng trao cạt bà đạch. Rì ai con tập ạ ká rô bò xa rốt ảm rách. Ai nâng phơ ơn ra cùng lăng vinh, bà chăng nâng Việt Nam kháng trường. Bà xoan chia sát thả nạ ká sắc nâu Campuchia trao phai trua giang chạp rô hạ. Đại chỉ côn nâng bà giói đò krom cho rà to su rô bò bà ơn, đại hào cạt thạc krung nụ. Miền ả vây cú ôi chung ôi tê thả, vì ách miền ca xóm mà tùm nôn khá đái, nóng ca bọ sài bình dô rô bò xin đạch nô rôm xe nô. Sở đây ông bí ế rìa bót krong Hà Nội, bọn tay dựng bàn khơi hai thà dùn cô mà nì,
មានមូលហេតុផ្សេងទៀតក្នុងការមិនទទួលអបអរចំពោះជ័យជំនះរបស់ពួកខ្មែរក្រហមនៅភ្នំពេញមូលហេតុម្យ៉ាងយើងគួរកត់សម្គាល់ថាក្នុងឆ្នាំ1973វៀតណាមខាងជើងបានផ្តល់នូវជំនួយយោធាសំខាន់ខ្លះជាអាវុធធន់ធ្ងន់ដល់ខ្មែរក្រហមដើម្បីវាយយកទីក្រុងកំពង់ចាមក្នុងខែសីហាកញ្ញាវៀតណាមខាងជើងបានជួយដឹកនាំជំនួយពីស្រុកចិនកាត់ទឹកដីវៀតណាមតាមផ្លូវលំហូជីមិញបញ្ជូនទៅឲ្យខ្មែរក្រហមនៅក្នុងប្រទេសកម្ពុជា ឯមេដឹកនាំក្រុងក៏ត្រូវបានគេទទួលជាហោហែនៅក្រុងហាណូយផងដែរឧទាហរណ៍សម្តេចនរោត្តមសីហនុបានធ្វើទស្សនកិច្ចចំនួន1សប្តាហ៍នៅក្រុងហាណូយនៅចុងខែមករាឆ្នាំ1976តាមទីភ្នាក់ងារព័ត៌មានហាណូយក្នុងឱកាសសម្រេចកិច្ចព្រមព្រៀងក្រុងប៉ារីសដើម្បីបញ្ចប់សង្គ្រាមនិងរៀបចំសន្តិភាពឡើងវិញនៅវៀតណាមសម្តេចនរោត្តមសីហនុបានផ្ញើសារទូតលេខ1ដើម្បីសម្ដែងសេចក្តីសរសើរចំពោះមេដឹកនាំវៀតណាម បន្ទាប់ពីទស្សនកិច្ចរបស់ទ្រង់នៅតំបន់រំដោះនៃប្រទេសកម្ពុជាក្នុងខែមីនាឆ្នាំ1976សម្តេចនរោត្តមសីហនុបានត្រូវមេដឹកនាំយួនទទួលជាថ្មីម្ដងទៀតនៅទីក្រុងហាណូយដោយម្ដងនេះមានការចូលរួមពីបេសកជនពិសេសលោកអៀងសេរីផងដែរសន្ទរកថានៅពេលនោះក៏បានបញ្ជាក់សារជាថ្មីម្ដងទៀតអំពីមិត្តភាពជាភាពរៈភាពនិងយុទ្ធសាមគ្គីភាពដែលចង់ភ្ជាប់ប្រជាជនវៀតណាមនិងកម្ពុជាឡាវផងដែរនោះមេដឹកនាំយួនកុំរី ក៏ចេះតែបន្តទទួលគណៈប្រតិភូមេដឹកនាំខ្មែរក្រហមដោយគ្មានវត្តមានសម្តេចនរោត្តមសីហនុផងទេឧទាហរណ៍ផាំវ៉ាន់ដុងនាយករដ្ឋមន្ត្រីនាពេលនោះបានទទួលគណៈប្រតិភូហ្វុងនៃពួកចលនាតស៊ូរំដោះកម្ពុជាហៅកាត់ថាខ្មែរក្រហមនោះនៅទីក្រុងហាណូយដឹកនាំដោយលោកអៀងសេរីនៅខែវិច្ឆិកាឆ្នាំ1976ខែមីនាឆ្នាំ1977គណៈប្រតិភូមួយទៀតដឹកនាំដោយខៀវសំផននិងអៀងសេរី បានត្រូវទទួលស្វាគមន៍នៅទីក្រុងហាណូយដោយមេដឹកនាំជាន់ខ្ពស់វៀតណាមដែលរួមទាំងត្រឿងមិញនិងលេដឹកធေါ်ផងដែរគណៈប្រតិភូនេះបានទទួលម្ដងហើយម្ដងទៀតនៅក្រុងហាណូយនៅចុងខែឧសភាក្នុងពេលត្រឡប់មកពីធ្វើទស្សនកិច្ចជាអន្តរជាតិមួយនៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាមួយនៅពេលបញ្ចប់ទស្សនកិច្ចគណៈប្រតិភូខ្មែរក្រហមបានទទួលនូវការស្វាគមន៍យ៉ាងកក់ក្តៅជាមួយនឹងការជួយជ្រាបចូលដៃគ្នានៃយុទ្ធសាមគ្គី
ចំពោះការតស៊ូប្រកបដោយជោគជ័យដ៏ត្រឹមត្រូវនិងច្បាស់លាស់របស់ប្រជាជនកម្ពុជាបើទោះបីជាសក្តីថ្លែងការណ៍ទាំងនោះបានបញ្ជាក់អំពីការគ្រប់គ្រងប្រជាជននិងប្រជាជនមិនមែនបាក់នឹងបាក់ក៏ដោយក៏ទំនាក់ទំនងមើលទៅហាក់ដូចជាធ្វើទាំងបង្ខំប៉ុន្តែចំណុចបែកបាក់គ្នានៅឆ្ងាយណាស់នៅក្នុងកលៈទេសៈដ៏សមហេតុសមផលមួយ មេខ្មែរក្រហមបានទទួលស្គាល់សេចក្តីត្រូវការនៃទំនាក់ទំនងខ្លះជាមួយក្រុមហាណូយបើសិនជាពួកគេឈ្នះយួនកុម្មុយនីស្តនៅមានអិរិយាបថសាមញ្ញច្រើនទៀតគេមិនចង់ឲ្យខ្មែរក្រហមបានទទួលនៅជ័យជំនះដាច់ប្រទេសតែគេមិនអាចចូលរួមជាមួយនឹងរដ្ឋាភិបាលលន់នល់កើតចំពោះក្រុមហាណូយលទ្ធផលដ៏ប្រសើរបំផុតគឺការបន្តសង្គ្រាមស៊ីវិលនៅកម្ពុជាជាមួយនឹងការផ្ដល់ជំនួយរអាក់រអួលម្ដងបិទម្ដងបើកដល់ខ្មែរក្រហម ក្រុងហាណូយនៅរងចាំទាល់តែគេបានចេញជំនះនៅវៀតណាមខាងត្បូងសិនទើបគេងាកមកគិតគូពីរឿងខ្មែរម្ដងក្រុងហាណូយមានការខកចិត្តបើទោះបីជាគេស្ថិតក្នុងស្ថានភាពជឿនលឿនទៅមុខមួយក្តីគេមិនអាចត្រួតពិនិត្យឲ្យបានល្អិតល្អន់នៅដំណើរប្រវត្តិសាស្ត្រនៅទូទាំងឥណ្ឌូចិនបានឡើយខ្មែរក្រហមយកទីក្រុងភ្នំពេញបាននៅថ្ងៃ17មេសាហើយពីសប្តាហ៍ក្រោយមកក្រុងហាណូយយកព្រៃនគរបានទៀតខ្មែរក្រហមបានសម្រេចជោគជ័យជាស្ថាពរនៅកម្
ដោយយើងបានពិភាក្សាមុននេះបន្តិចមហិច្ឆតាជាប្រពៃណីនៃចក្រពត្តិយួននៅឥណ្ឌូចិនបានផ្ដល់ជាគ្រឿងលម្អមួយដែលជាគេដំណើររបស់របបម៉ាក់ស៊ីលេនីនតាមរយៈទស្សនៈនៃសហភាពឥណ្ឌូចិនរៀបចំឡើងយ៉ាងជាក់លាក់ដោយកុម្មុយនីស្តអន្តរជាតិនៅឆ្នាំ 1961 ក្នុងសម័យនៃការបង្កើតបកកុម្មុយនីស្តឥណ្ឌូចិនកំណត់ចង់ឲ្យមានសហភាពមួយដែលចាប់ប្រកំណត់ឡើងវិញដោយយួនកុម្មុយនីស្តនៅពេលយួនវៀតមិញច្បាំងនឹងបារាំងតែនៅឆ្នាំ 1961 ដែលចាប់ប្រកំណត់ឡើងវិញដោយយួនកុម្មុយនីស្តទីមួយគឺទំនាក់ទំនងរបស់ក្រុងហាណូយជាមួយប៉េកាំងក្នុងនាមជាអ្នកជិតខាងយ៉ាងក្រាក់និងជាចៅហ្វាយរបស់យួនចិនតែងតែទាមទារជានិច្ចយកមុខងារជាអ្នកកំណត់វាសនាអនាគតរបស់ឥណ្ឌូចិន
ការគ្រប់គ្រងយ៉ាងជិតស្និទ្ធខាងសមរៈនិងមនោគមវិជ្ជាដល់ពួកបះបោខ្មែរក្រហមដូចគ្នានឹងការគ្រប់គ្រងសម្ដេចនរោត្តមសីហនុដែលជាប្រមុខរដ្ឋតែងតាំងនៃក្រុមបះបោផងដែរនោះបានបញ្ជាអំពីការធានារបស់ចិនចំពោះឯករាជ្យកម្ពុជាហេតុនេះហើយដោយដាក់អគ្គរដ្ឋទូតសូវៀតប្រចាំទីក្រុងហាណូយបានចង្អុលបង្ហាញនៅឆ្នាំ 1961បានជាសមមិត្តវៀតណាមមិនស៊ូស្ទៀក្នុងការបង្កើតកម្លាំងរំដោះសម្រាប់អ្នកជិតខាងនៅក្នុងក្រប
ដែលបានចូលរួមជាមួយនឹងមិត្តឡាវដោយដើរលើមូលដ្ឋានទ្វេបៈរួមជាមួយនឹងស្ថានភាពនៅមុខដែលគេបានសម្រេចដើម្បីកាន់កាប់ចលនារំដោះឥណ្ឌូចិនទី2ការប៉ិតនៅលើគោកជាក់ស្ដែងថាហេតុអ្វីបានជានៅឆ្នាំ1976យួនត្រូវបង្ខំចិត្តផ្អាកផែនការឥណ្ឌូចិនទុកមួយឥន្លូសិនក្រុងហាណូយតែងតែយល់ច្បាស់ជានិច្ចថា លទ្ធភាពរបស់គេក្នុងការធ្វើឲ្យបានសម្រេចផែនការសហភាពឥណ្ឌូចិនគឺស៊ីសងនៅលើការកាន់កាប់ស្ថានភាពនយោបាយនិងយោធារបស់គេគឺស៊ីសងនៅលើការកាន់កាប់ស្ថានភាពនយោបាយនិងយោធារបស់គេនៅក្នុងប្រទេសនីមួយៗការបោះសម្អាតពួកខ្មែរវៀតមិញនៅដើមឆ្នាំ1976បានបន្ថយនៅសេចក្តីសង្ឃឹមរបស់ក្រុងហាណូយក្នុងការដឹកនាំបដិវត្តកម្ពុជាការច្បាំងដណ្ដើមយកបានរបស់ខ្មែរក្រហមនៅកម្ពុជាពីអតីតមុន ក្រុងហាណូយបានយកវៀតណាមខាងត្បូងបានចានចោលនៅអំណះអំណាងជាថ្មីរបស់ក្រុងហាណូយចំពោះការត្រួតពិនិត្យនយោបាយតាមមជ្ឈបាយអន្តរាគមន៍យោធានៃភៀតរៈភាពវៀតណាមដែលយកលេសថាមកជួយរំដោះកម្ពុជាប៉ុន្តែនេះមិនមែនមានន័យថាក្រុងហាណូយប៉ុន្តែនេះមិនមែនមានន័យថាក្រុងហាណូយចង់បោះបង់ចោលទាំងស្រុងនៅគំនិតសហព័ន្ធឥណ្ឌូចិននោះទេនៅខែកុម្ភៈឆ្នាំ 1978ទូតសូវៀតប្រចាំវៀតណាមខាងជើងបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ អំពីគោលបំណងរបស់ក្រុងហាណូយដែលមានន័យយ៉ាងដូចនេះថាផែនការឥណ្ឌូចិនរបស់សមមិត្តវៀតណាមគឺត្រូវដាក់ជំនួសរបបប្រតិកិរិយានៅប្រៃនគរវៀងចាន់និងក្រុងភ្នំពេញដោយរបបជឿនលឿនមួយរួចហើយនៅពេលដែលវៀតណាមលាវនឹងកម្ពុជាបានចាប់ផ្ដើមដំណើរនៅលើផ្លូវសង្គមនិយមហើយយួននឹងជំរុញឲ្យបង្កើតសហភាពនៃប្រទេសនៅឥណ្ឌូចិនចរន្តនយោបាយរបស់បកពលករវៀតណាមនេះហូចេញមកពីផែនការរបស់អតីតបកកុម្មុយនីស្តឥណ្ឌូចិនលុះមកដល់ឆ
ដែលបានបញ្ជាឲ្យសាជាថ្មីរបស់ក្រុមនិយមយួននៅក្នុងបកកុម្មុយនីសកម្ពុជាដើម្បីប្រោះអំណាចរបស់គេឲ្យរស់ឡើងវិញប៉ុន្តែសេចក្តីសង្ឃឹមរបស់គេគឺជាសំណងដែលសងនៅលើដីខ្សាច់ការសន្និដ្ឋានលទ្ធផលដ៏ត្រចះត្រចង់នៃសង្គ្រាមឆ្នាំ1976ចាប់ផ្តើមនៅកម្ពុជាមិនមែនជាជំរឹះល្អសម្រាប់គ្រប់ភាគីដែលតាក់ទិនក្នុងសង្គ្រាមនោះទេ អ្នកដែលពេញចិត្តនឹងលទ្ធផលនោះគឺមានតែខ្មែរក្រហមទេនឹងអាចទំនងជាមានពួកជ្រុលនិយមដែលគេហៅថាបនអ្នកលេងបួននាក់ដែលឡើងកាន់អំណាចបន្តអាសន្នទៅពេលកាំងពីខែកញ្ញាឆ្នាំ1976រហូតដល់មរណភាពរបស់ម៉ៅសេតុងក្នុងខែកញ្ញាឆ្នាំ1976នោះផងដែរយួនកុម្មុយនីសចង់បានរដ្ឋាភិបាលខ្មែរកុម្មុយនីសមួយស្ថិតនៅក្រោមបញ្ជារបស់គេដែលគ្រប់គ្រងដោយភ្នាក់ងាររបស់គេគឺខ្មែរវៀតមិញ ការប៉ុនប៉ងជាបឋមរបស់យួនដើម្បីបានសម្រេចគោលដៅនេះតាមវិធីបំផ្លាញកំទេចរដ្ឋាភិបាលខ្មែរនឹងការជួយបង្កើតប្រព្រៃមិនអាចប្រព្រឹត្តទៅការជាមួយនឹងអន្តរាគមន៍យោធាផ្ទាល់ឡើយសកម្មភាពនយោបាយនិងយោធារបស់យួនដែលមានព្រំដែននេះបានឲ្យលទ្ធផលជាជំនួយវិញដោយការឡើងកាន់អំណាចរបស់ពួកខ្មែរក្រហមយួនកុម្មុយនីសទើបនឹងបានដឹងអំពីភាពប្រទុសរាយរបស់ខ្មែរក្រហមចំពោះគេនៅពាក់កណ្ដាលឆ្នាំ1976ប៉ុណ្ណោះ ដែលនៅពេលនោះគេមានលទ្ធភាពតិចតួចដើម្បីស្ដារព្រឹត្តិការឡើងវិញគេមិនទាន់ចង់កំទេចខ្មែរក្រហមមុនដែលជាហេតុនាំឲ្យខូចផែនការចម្បងក្នុងការឆ្លងទៅយកវៀតណាមខាងត្បូងឡើយយួនអាចក្រាន់តែពន្លឿនដំណើរជ័យជំនះរបស់ខ្មែរក្រហមតែប៉ុណ្ណោះក្នុងក្តីសង្ឃឹមថានឹងអាចយកវៀតណាមខាងត្បូងបានមុនរួចហើយទើបងាកមកចាត់ការអំពីជំនួយភៀសត្រភាពដល់សមមិត្តកម្ពុជាដោយយកតាមគំរូសូវៀតនៅអឺរ៉ុបខាងកើត ក្នុងឆ្នាំ1976ដល់43ដើម្បីជួយខ្មែរក្រហមឲ្យបានជ័យជំនះផ្ដាច់ព្រឹត្តប៉ុន្តែក្រុងហាណូយស្ទាបស្ទង់ស្ថានភាពខុសបណ្ដាលមកពីរដ្ឋាភិបាលសេនាប្រមុខលន់នល់រលំមុនកាលកំណត់ក្រោយថ្ងៃជ័យជំនះដោយខ្លួនឯងរបស់ពួកខ្មែរក្រហមដែលអង្គការអន្តរជាតិបានទទួលស្គាល់ក្រុងហាណូយបានបង្ខំចិត្តត្រូវរងចាំរោគវិធីផ្សេងទៀតជាទូទៅព្រឹត្តិការណ៍ដែលកើតមានឡើងរវាងឆ្នាំ1976 បានបង្ហាញអំពីភាពខុសគ្នាដោយមេឃនិងដីរវាងទស្សនៈវិស័យរបស់យួនកុម្មុយនីសនិងខ្មែរក្រហមស្ដីអំពីអេរយាបថជាទូទៅរបស់គេចំពោះនយោបាយជាពិសេសអេរយាបថចំពោះទំនាក់ទំនងរវាងមជ្ឈបាយនិងគោលដៅ
សូមពិចារណាអំពីទស្សនៈខុសគ្នារវាងយួនកុម្មុយនិងខ្មែរក្រហមចំពោះមុខងាររបស់សម្ដេចនរោត្តមសីហនុនៅគប់កម្មយួនកុម្មុយនិស្តក៏ដូចជាចិនកុម្មុយនិស្តដែរបានទទួលស្គាល់ប្រជាប្រិយភាពសម្ដេចនរោត្តមសីហនុហើយយកប្រជាប្រិយភាពនេះមកប្រើដើម្បីសកម្មភាពឃោសនាជារឿងកងទ័ពបះបោរផ្ទុយទៅវិញខ្មែរក្រហមមានការព្រួយបារម្ភចំពោះប្រជាប្រិយភាពរបស់សម្ដេចសីហនុហើយនឹងការខ្វះសមត្ថភាពខាងផ្លូវចិត្តសាស្ត្រដើម្បីទាញយកផលប
ដែលបានចុះហត្ថលេខាជាមួយនឹងប្រទេសចិនដើម្បីស្នើសុំការបញ្ចុះបញ្ចូលនៅប៉ារីសនិងដឹងគុណដល់វីរៈជនកងយុទ្ធជនដែលបានលះបង់ចោលនៅប្រទេសចិននិងយួននោះទៅវិញជាយថាហេតុខ្មែរក្រហមបានលះបង់ចោលនៅបច្ចេកទេសបញ្ចុះបញ្ចូលដើម្បីប្រមូលទ្រព្យហើយគេបែរជាមកប្រើវិធីបង្ខិតបង្ខំប្រជាជនវិញ ការដែលចម្លែកជាងនេះតទៅទៀតនោះគឺថាអគ្គបកិរិយារបស់ខ្មែរក្រហមចំពោះយួនតែម្ដងដោយដែលយើងបានឃើញរួចមកហើយនៅចន្លោះឆ្នាំ1960ដល់1970ខ្មែរក្រហមពឹងផ្អែកយ៉ាងស្រុងទៅលើយួនកុម្មុយនីដែលធ្វើឲ្យកងទ័ពរដ្ឋាភិបាលបរាជ័យដើម្បីខ្លួនមានលទ្ធភាពក្នុងការពង្រឹងតំបន់រំដោះលើពីនេះទៅទៀតពួកគេប្តេជ្ញាផ្ដួលទាំងស្រុងទៅលើសប្បុរសធម៌របស់យួនកុម្មុយនី ក្នុងការជួយនាំអាវុធពីប្រទេសចិនកាត់តាមផ្លូវកាត់តាមវៀតណាមខាងត្បូងតាមរយៈផ្លូវលំហូជីមិញមកកម្ពុជានោះថ្មីបើមានហេតុការណ៍ទាំងអស់នេះក៏ដោយក៏ខ្មែរក្រហមបានចិញ្ចឹមចិត្តប្រឈមមុខប្រទូសរាយជាមួយសម្ព័ន្ធមិត្តយួនកុម្មុយនីតាំងពីយូរមកហើយគឺតាំងតែពីមុនពេលគេផ្ដួលរំលំរដ្ឋាភិបាលក្រុងភ្នំពេញដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកមកម្ល៉េះក្នុងការប្រព្រឹត្តបែបនេះខ្មែរក្រហមបានតម្រូវមកលើខ្លួនឯ
ក្នុងការវាយសម្រាប់យុគទីក្រុងភ្នំពេញកាលពីពាក់កណ្ដាលឆ្នាំ 1973ក្រុមការវាយប្រហារដល់ខ្លាំងក្លាតាមផ្លូវអាកាសពីសហរដ្ឋអាមេរិកដែលខ្មែរក្រហមបានចំណាយជីវិតយោធានិងកម្មាភិបាលរាប់ពាន់នាក់ឥតប្រយោជន៍បើទោះជាបានដឹងថាសហរដ្ឋអាមេរិកនឹងបញ្ចប់ការទម្លាក់គ្រាប់បែកនៅថ្ងៃទី15ខែសីហាក៏ដោយនោះ អាកប្បកិរិយាទាំងអស់នេះឆ្លុះបញ្ចាំងអំពីទស្សនៈមិនប្រកបនិយមនៃការដឹកនាំរបស់ខ្មែរក្រហមទាក់ទងផ្នែកសមត្ថភាពនិងភាពទន់ខ្សោយរវាងខ្លួនឯងនិងសត្រូវម្យ៉ាងទៀតអាកប្បកិរិយានេះបានបញ្ជាក់អំពីភាពរឹងត្អឹងរបស់ខ្មែរក្រហមក្នុងការជ្រើសរើសមធ្យោបាយប្រើដើម្បីសម្រេចគោលដៅមេខ្មែរក្រហមហាក់ដូចជាខកខានមិនបានញែកឲ្យដាច់ពីគ្នារវាងគោលដៅចាំបាច់ជាអត្តភាពនិងគោលដៅបន្ទាប់បន្សំដែលគួរធ្វើបណ្ដោះ
ដែលបានស្ដាប់នាពេលនេះសូមអរគុណលោកអ្នកនាងកញ្ញាដែលបានស្ដាប់ការផ្សាយរបស់យើងនៅដដែលៗក្នុងរយៈពេល 2-3 ចាសអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងចាក់ផ្សាយនៅភាគបន្តជាបន្តទៀតដូច្នេះសូមអស់លោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខានវិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារ ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅកិច្ចសម្ភាសន៍ស្ដីអំពីដំណើរការបើកសវនាការនៃតុលាការកំពូលចំពោះសកម្មជននៅតំបន់អរ៉ែងចាសសម្រាប់កិច្ចសម្ភាសន៍នេះសម្ភាសន៍ដែលលោកសុវណ្ណរិទ្ធីទៅកាន់លោកវ៉ាន់វ៉នដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ ខ្ញុំបាទសវណ្ណរិទ្ធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចសម្ភាសន៍នៅថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកពីដំណើរការបើកសាវនាការនៃតុលាការកំពូលចំពោះសកម្មជនបរិស្ថាននៅតំបន់អរ៉ែងគឺលោកវ៉ែនវ៉នបាទលោកវ៉ែនវ៉នពេលនេះបានអញ្ជើញមកដល់ស្ថានីយ៍វិទ្យុខ្មែរប៉ុស្តិ៍ហើយជម្រាបសួរលោកវ៉
ដែលសកម្មនឹងការពារសិទ្ធិមនុស្សការពារបរិស្ថាននិងបញ្ហានយោបាយប្រទេសជាតិនឹងដែលប្រឆាំងទៅនឹងគោលការណ៍ឬក៏គោលនយោបាយរបស់រដ្ឋាភិបាលនឹងភាគច្រើនគឺត្រូវបានមិនត្រូវបានគេធ្វើឃាតរក ឃាតកម្មឃើញទេក៏ត្រូវបានចោទប្រកាន់ពីបទនេះបទនោះដើម្បី
យកទៅដាក់គុកដែរបាទនៅក្នុងនេះដែរក៏មានលោកវ៉ែនវ៉នដែលជាសកម្មជនការពារបរិស្ថាននៅតំបន់អរ៉ែងក៏ត្រូវបានតុលាការខេត្តកោះកុងនឹងចោទប្រកាន់ពីបទប្រមូលផលនិងអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតការពីឆ្នាំ2005ហើយលោកវ៉ែនវ៉ននេះត្រូវបានតុលាការខេត្តកោះកុងនឹងគឺកាត់ឲ្យមានទោសរយៈពេលមួយឆ្នាំក្រោយមក លោកត្រូវបានជាប់នៅក្នុងបន្ទាយឃុំឃាំងតែ4ខែ25ថ្ងៃទេហើយតុលាការក៏បានផ្ជួសទោសដែលទោសដែលនៅសល់ជិត6ខែទៀតនឹងហើយបន្តមកលោកវ៉ែនវ៉នក៏មិនសុខចិត្តក៏បានប្តឹងសារទុកទៅតុលាការកោតតហើយរហូតមកដល់តុលាការកំពូលបាទលោកវ៉ែនវ៉នចង់ឲ្យលោកជម្រាបថាពេលដែលលោកប្តឹងសារទុកទៅតុលាការកោតតនឹងហេតុអ្វីបានជាលោកប្តឹងសារទុកហើយពេលនោះលទ្ធផលយ៉ាងម៉េចដែរបាទ បាទអរគុណដោយសារខ្ញុំប្តឹងសារទុកនេះដោយសារខ្ញុំមិនសុខចិត្តបាទខ្ញុំអត់សប្បាយចិត្តនឹងការសម្រេចចិត្តរបស់សាលាដំបូងពីព្រោះខ្ញុំនៅនោះគឺជាជនជាតិដើមភាគតិចមួយដែលរស់នៅក្នុងតំបន់អរ៉ែងហ្នឹងបាទហើយពួកយើងជាជនជាតិដើមភាគតិចខ្ញុំបានប្រមូលបានទិញឈើពីឈ្មួញដេកេរ៉ូស៊ីឈើនៅតំបន់ហ្នឹងយកមកសាងសង់នៅរោងសហគមន៍ទិញប្រមាណគិតដែរពេលនោះ បាទនំកម្រងពួកយើងគ្រងនឹងទិញ10គីតប៉ុន្តែនៅនោះយើងបានទិញបានតែ8គីតជាងទេបាទបានថាវិការពីណាមកដែរបាទចំពោះថាវិការដែលយើងប្រមូលបាននោះគឺបានមកតាមរយៈភ្ញៀវទេសចរដែលបានទៅជិះទេសចរនៅតំបន់ហ្នឹងបាទដោយយើងឃើញហេតុហ្នឹងហើយបានថាអញ្ចឹងពួកយើងបានលើកកម្មវិធីហ្នឹងយកមកប្រជុំជាមួយនឹងឃុំនិងស្រុកបាទនៅពេលដែលប្រជុំហើយ គឺខាងអាញាធូឃុំក៏ស្រុកក៏គាត់បានយល់ព្រមប៉ុន្តែនោះនោះក៏គាត់អត់បានចេញជាលេលាក់អសរអុយពួកយើងសាងសង់ដែរប៉ុន្តែក៏គាត់ក៏បានយល់ព្រមនឹងលក្ខណៈជាអង្គប្រជុំបាទជារួមហើយនោះនោះក៏ពជាពលរដ្ឋទាំងពីរភូមិនោះក៏គាត់បានចូលរួមដែរបាទប្រជុំថាគាត់គឺបានយល់ព្រមឲ្យអនុញ្ញាតឲ្យយើងសាងសង់ រោងសហគមន៍ដើម្បីបម្រើទៅលើសេវាទេសចរផងហើយក៏ដូចជាកិច្ចការរបស់សហគមន៍ជនជាតិដើមភាគតិចរបស់យើងផងហើយនោះនោះក៏យើងមានគោលដៅមួយគឺបូករួមទាំងការវគ្គបណ្ដុះបណ្ដាលមួយចំនួនទៀតទៅដល់យុវជនដែលឲ្យពួកគាត់នឹងមានចំណេះដឹងទៅលើមគ្គុទ្ទេសដើម្បីនាំភ្ញៀវកាត់បន្ថយនៃការជួបព្រៃកាប់បំផ្លាញព្រៃឈើអីជាដើមប្រសិនបើយើងអត់មានអានឹងទេពួកគាត់អត់មានមុខរបរ នៅពេលដែលជួលទៅក្នុងព្រៃអញ្ចឹងនៅពេលដែលជួលទៅក្នុងព្រៃគឺមុខរបរបស់គាត់គឺមុខរបរព្រៃអញ្ចឹងវាអាចនឹងជួបហានិភ័យច្រើននៅក្នុងព្រៃដូចជាគាត់ទៅក្នុងព្រៃមានសត្វសាហាវឬក៏មានសត្វទុយធំឬក៏គាត់អាចមានដើមឈើឬមិនឈើអីបាក់ទៅឬក៏គាត់ឈឺនៅក្នុងព្រៃអញ្ចឹងវាអាចទៅជួបការគ្រោះថ្នាក់របស់ពួកគាត់ច្រើនបាទកោដៅដែលអ្នកទេសចរទៅតំបន់អរ៉ៃហ្នឹង ភិជ្ជរានគឺពួកគាត់ទៅមើលទៅលើតំបន់ទីវិបរិស្ថានដូចជាព្រៃឈើដូចជាទឹកជ្រោះហើយនៅនោះនោះគួរគួរផ្សំទៅនឹងពួកគាត់ទៅសិក្សាអំពីរបៀបនៃការរស់នៅរបស់សហគមន៍ជនជាតិដើមភាគតិចរបស់ពួកយើងដែរហើយមិនមែនតែប៉ុណ្ណោះទេពួកគាត់ក៏ទៅទេសចរនៅតំបន់នោះគឺមានការគួរផ្សំជាច្រើនទីមួយគឺគាត់ចង់ដឹងអំពី ប្រវត្តិនៃការតស៊ូមតិរបស់យើងជាមួយនឹងគម្រោងសាងសង់ទំនប់វារីអគ្គិសនីរហូតមកដល់ពេលនេះដល់បានរដ្ឋាភិបាលបានប្រកាសថានៅតំបន់អរ៉ែងនេះគឺពុំមានគម្រោងសាងសង់ទំនប់វារីអគ្គិសនីទេបាទលោកហ៊ុនអាចជម្រាបបានហេតុអ្វីបានជារដ្ឋាភិបាលបដូរការសម្រេចចិត្តពីមុនដោយបានអនុញ្ញាតឲ្យក្រុមហ៊ុនចិននឹងទៅសិក្សាដើម្បីបង្កើតជាទំនប់វារីអគ្គិសនី តែពេលក្រោយមកទៅស្រាប់តែរដ្ឋាភិបាលបានផ្លាស់ប្ដូរគំនិតវិញថាឈប់ឲ្យមានការសាងសង់ជាទំនប់វារីអគ្គិសនីវិញហើយថាតើរឿងនឹងវាយ៉ាងម៉េចដែរបាទចំពោះតាមការយល់ឃើញរបស់ខ្ញុំនៅនោះគឺយើងមានធ្វើការតស៊ូមតិរបស់យើងបែបប្រយោលហើយនឹងក៏ដូចជាបែបផ្ទាល់ដែរពួកយើងបង្កើតទៅជាតំបន់នោះគឺទៅជាតំបន់មួយដែល ដែលមានតំបន់ទីចោហើយក៏ពួកយើងព្យាយាមបង្ហាញនៅសក្តានុពលទីចោនៅតំបន់ហ្នឹងថានៅតំបន់នេះគឺជាតំបន់មួយដែលជាតំបន់ព្រៃឈើក្រាស់ហើយមានសត្វព្រៃដូចកម្ររស់នៅច្រើនហើយក៏មានទឹកជ្រោះមានកន្លែងទេសភាពស្អាតស្អាតហើយ
ហើយនឹងມັນມັນពុយយើងព្យាយាមបង្ហាញរដ្ឋាភិបាលឃើញថាគួរតែបង្វែកទិសដៅពីទំនប់វារីអគ្គិសនីទៅជាតំបន់អេកូទេសចរធម្មជាតិវិញដោយសារអីនៅតំបន់ហ្នឹងគឺជាតំបន់ព្រៃមួយដែលជាតំបន់ព្រៃអភិរក្សជួរភ្នំក្បាញភាកណ្ដាល បាទហើយក៏នឹងនោះក៏មានជនជាតិដើមភាគតិចពួកគាត់រស់នៅនៅនឹងដែរក្នុងតំបន់អរ៉ែងហ្នឹងអញ្ចឹងដោយហេតុនេះមិនបានពួកយើង បានបង្កើតទៅជារោងសហគមន៍បាទស្នើសុំពីអាជ្ញាធរប៉ុន្តែដោយសារពុំមានការលិលាអសរពីអាជ្ញាធរទេអញ្ចឹងមិនបានខ្ញុំពួកខ្ញុំប្រឈមនឹងនាមខ្ញុំជាតំណាងសហគមន៍ប្រសិនបើពីជាពលរដ្ឋយើងមើលឃើញថាពួកគាត់ត្រូវការអីហើយពួកគាត់មានការស្នើសុំពីយើងនឹងនាមជាតំណាងគឺពួកយើងត្រូវតែបំពេញកាតព្វកិច្ចហ្នឹងតឲ្យពួកគាត់មិនបីជៀសវាងនៅបញ្ហាប្រឈមនៅភាពក្រីក្រហ្នឹងអវិជ្ជាទៅដល់ យុវជនក៏ដូចជាក្មេងៗជំនាន់ក្រោយនេះដែរបាទបាទអរគុណលោកវ៉ាន់វ៉ុនបាទលោកវ៉ាន់វ៉ុនតឡាការដែលបានធ្វើការចតប្រកាន់មកលើលោកក៏ដោយសារតែលោករួមជាមួយនឹងសហគមន៍បានទិញឈើចំនួន 8 ម៉ែត្រគីបដើម្បីទៅធ្វើរោងសហគមន៍ហើយឈើនោះទៀតសោតគឺលោកបានទិញពីឈ្មួញឯកັບទេចុះថាតើ នៅក្នុងការសាងសង់រោងសហគមន៍នេះដែរមិនមែនមានតែលោកម្នាក់ទេដែលចូលរួមក្នុងការសាងសង់ដើម្បីបំរើឲ្យផលប្រយោជន៍សហគមន៍មានទាំងប្រជាពលរដ្ឋនៅទីនោះទៀតចុះហេតុអ្វីបានជាតឡាការផ្ដោតអារម្មណ៍មកចោតតែលោកម្នាក់ហើយអ្នកផ្សេងឯទៀតនោះមិនបានធ្វើការចាត់ការថាតើលោកមានអ្វីជាទួលនីតិសំខាន់ទេនៅក្នុងសហគមន៍នៅតំបន់អរ៉ៃនោះបាទនៅក្នុងតំបន់អរ៉ៃនោះគឺខ្ញុំមានទួលនីតិសំខាន់ 2บาดទៅនីតិសំខាន់របស់ខ្ញុំទី1គឺខ្ញុំជាសមាជិករបស់ក្រុមប្រឹក្សាឃុំបាទខាងគណៈបកណ្ដាលដែរបាទខ្ញុំមកពីគណៈបកប្រជាជនបាទហើយទួលនីតិរបស់ខ្ញុំទី2នោះគឺជាប្រធានគណៈកម្មការសហគមន៍ជនជាតិដើមភាគតិចនៅតំបន់ហ្នឹងបាទហើយហើយនេះដោយថាក្នុងនាមខ្ញុំជាអ្នកដឹកនាំក្នុងសហគមន៍ផងហើយក៏ក្នុងនាមខ្ញុំជាតំណាងតើឲ្យពជាប្រដ្ឋដែលរស់នៅ ក្នុងឃុំជំនាន់របស់ខ្ញុំយងទៅតាមសំណើរបស់ការស្នើសុំរបស់គាត់ហើយតម្រូវការចាំបាច់របស់ពលរដ្ឋដែលចង់បានអញ្ចឹងខ្ញុំនឹងបំពេញកាតព្វកិច្ចរបស់ខ្ញុំនឹងបំពេញនៃការតម្រូវការរបស់ពលរដ្ឋបាទហេតុនេះមិនបានរកការខត់ខ្លួនឬក៏យល់ថាវាជាចំណុចសំខាន់ចំពោះខ្ញុំតែម្ដងអញ្ចឹងនេះគឺជាគោលដៅដែលខ្ញុំដែលគេបដូតមកលើខ្ញុំសំខាន់មិនមែនលោក វ៉ាន់វ៉ននឹងបំភពបំផុលប្រជាពលរដ្ឋឲ្យធ្វើការតវ៉ាក្នុងការដែលរដ្ឋាភិបាលចង់អភិវឌ្ឍតំបន់អរ៉ែងទៅជាទំនប់វារីអគ្គិសនីទេបាទអានឹងខ្ញុំមិនបានបំភពបំផុលអីប៉ុន្មានទេប៉ុន្តែសំខាន់ពួកគាត់គួរមានការយល់ឃើញច្បាស់នេះថាប្រសិនបើនៅតំបន់ហ្នឹងទំនប់វារីអគ្គិសនីបានអភិវឌ្ឍទៅអញ្ចឹងពួកគាត់មានការមានផលប៉ះពាល់ជាច្រើនទីមួយគឺធ្វើឲ្យបាត់បង់ប្រពៃណីទំនៀមទម្លាប់របស់ពួកគាត់ដី
ពួកគាត់ក៏បានបាត់បង់នៅមុខរបរដែរថានៅពេលណាដែលរដ្ឋាភិបាលសាងសង់ទំនប់វារីអគ្គិសនីມັນដឹងថាពួកគាត់នឹងត្រូវទៅរស់នៅកន្លែងណាហើយមានជីវភាពយ៉ាងម៉េចហើយអ្នកណាជាអ្នកទទួលខុសត្រូវទៅលើរឿងសំណងទាំងអស់ហ្នឹងបាទបាទនៅពេលដែលលោកចូលទៅក្នុងតុលាការដើម្បីធ្វើការ បើកសាវនាកាដែលតឡាកាបានចោតប្រកាន់លោកពីបទប្រមូលផលនិងអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតលោកមានបានជំរាបតឡាកាពេលនោះទេថាឈើដែលលោកបានយកមកធ្វើសហគមន៍នេះគឺជាឈើដែលបានចេញពីឈ្មួញទេមិនបានទៅកាប់ខ្លួនឯងដោយមិនមានការអនុញ្ញាតពីអាជ្ញាធរដែនដីនោះទេលោកមានបានជំរាបអញ្ចឹងទេហើយបើលោកបានជំរាបតឡាកាពេលនោះគិតយ៉ាងម៉េចដែរ បាទចំពោះរឿងនឹងខ្ញុំបានជំរាបទៅតឡាការផ្ទាល់ហើយនៅនោះនោះក៏ខ្ញុំមិនមែនត្រឹមតែតឡាការកពូលទេដែរខ្ញុំជំរាបតាំងពីសាលាដំបូងមកម្លេះហើយនៅនោះនោះនៅពេលដែលយើងពេលដែលខ្ញុំជាយើងជំរាបទៅគាត់ហើយក៏មានលិខិតមួយចំនួនដែរដែលរដ្ឋបាលព្រៃឈើចុះទៅគាត់នៅលើទីមួយគឺគាត់បានបញ្ជាក់ច្បាស់នៅនឹងថាគឺឈប់បើយើងទិញប្រមូលឈើនឹងបន្តទៀត ชอบประมูลติ้งมันต่อเตียดเชื่อได้เมียนประมาณได้ยิงบานติ้งหมดคือกอดอันอนุญาตโดยยิงสร้างซ่องบาทเอาสร้างซ่องบาทเชื่อได้ลูกบ้านติ้งเฮ้ยนักไอ้สร้างซ่องสหกุมมวยบ้านเลยบ้านมองไอ้บ้านปันเตะเวียอัดกรุบมร้อยเพียกร้อยเตะบาท
Nhưng khang rọt bà bây trước gọt bàn bình chạy chẳng ở dương sáng xong. Đó bây giờ nhóm vô lịch khách đường ôn, vô lịch khách nâng vô tập bằng hành. Vì chìa con rát có đôi chìa xa mái trực bởi nhóm cứ bố gọt khơi chẳng quá xa bài chật. Nhưng có gọt bố mùn hiên mò hay bố gọt chạp đâm sáng xong thêm đồn. Cái một tiết bàn dạng bì phẩm án thằng ấy cái rõ. Cứ rọt bà bây trước nâng bàn mô mà đón tiệt. Bàn mô mà đón tiệt bàn khoát. Đó bì để khoát lực tì bì nâng cứ có thể ăn ai cho anh nhạc đôi sáng xong, thì hơi chờ nâng cứ trâu ôi ra xa tục nâu cả lại nâng. Nhưng, nó bị để ôi ra xa tục mấy cái bơi bị chân cắt chạp đâm cắt sáng xong ôi nâng. Nhưng, nó nóng nó cứ miễn bọt chốt mùi tiệt ha. Bỏ mùi phó lưng ăn được phó lưng chứ được miễn lịch khách anh nhạc nâng bỏng phai mà thụ tàng mùi tiệt. Và, nhưng thiệp xóm nhâm chăng, bà chạy lăng vệnh tha. Chứ, lúc bà anh phong cắt đồng bông, anh nhạc thô bây chứ, lúc tự thu sọt á, thà chờ đài lúc nâng xã cung bàn dọc một phương ca bẩm ra ca sang xong xã cung cứ tên phí chú mùi tế mất cả cõi máu có tên chìm miên cả bọt cho thả dương nâng thả lũng từ bẩm mô là anh phó phía chếp bàn này thả tự cắt bị phía chơi máu bìa đồ môn phía chơi máu nâng tế bạc nâng ấy nó trông chừng nó như bàn nhóm ạch dùl nó bị để nhóm ạch dùl lứ cứ nhóm chạp ở đây cứ nhóm nhóm ạch xong chết nhóm ạch nhóm đạp hiệp bàn đằng xa thục bàn to mà hút một đo xa lao tàu. Nâng ai xa lao thô, nâng cư quạt xa lao thô bàn và ca xa cọm than nâng rẻ xa nâu xa cọm xa lao đồng bù. Nhưng nhóm đặng mô xa lao cọp bùl và to tiệt. Tại là tập hôl mà đó bì ní cư nhóm ở toàn đường tê là hút đó ngay tì mà phây bầm bầy sạp đá cọi nhí từ xa lao cọp bùl nâng bàn trên xe kỳ đề và ca. Bà. Xâm ra bà. Tụ lá cao tố đài bàn ở đồng co xa lòng rồi bỏ sử dụng đồng bông khát có công thà trầm trời nâng. Tụ lá cao tố nâng miền bàn lực bằng hai anh bị phót tăng bị tẹt hay con nà mùi thà lũ nâng ca chọt lũ bị bọt bởi mô phó nâng ăn ở phó bây chơ nâng cứ chỉ rừng trầm trời nâng. Bà quạt bàn lực rừng mùi dùng luôn này bàn tay nâng nông nốt của khi nhóm cực chia dìm lực thà cực nhóm cứ chỉ chuẩn triệt đàm phiết tịch. Mùi, để rồi nấu nước thầm bọn nâng. Hãy còn các bạn phải chạy thả tới dưỡng chân chết đâm tiết tích nâng dưỡng bạn chụp mình chi hơi rồi nâu. Bà, khi em thân nâu, bạn tay chạy thoa mà đà. Tụ bây giờ phụ dưỡng chân chết đâm tiết tích hơi ọt bạn chụp mình chi cả đời. Chụp mình chi đưa anh đây mà. Chụp mình chi ở tạ sinh nhan chân chết đâm tiết tích. Bà, nâng đi nhóm trong lưu của tiêu hoa mùi. Bây giờ lắm. Cái anh nó chỉ tu đến tiết đó hả nhà thô khùng thế hay mình chỉ ở nhà. จูมันแม่นจิตตัวหนึ่งตีหรือเปล่ามันจ้ามูลท่านโดยปิจิประรอดจิตจนจิตได้พิจิตรยังไงนะบาดอ๋อคนจิมปูปิจิประรอดก็ควรเมียนตัวหนึ่งตีมวยได้บาดตัวหนึ่งตีคือควรดักเพียสนาสมเทวญาทอดมวยสนาสมในการจบบัญชีบาดยังปุ๊กยังบานดักหรือคัดสนาสมเทวญาทอหายบาดยังปันควรท่านเราเปลี่ยนนู้คือหรือคัดนั่นคืออัตตอนบานจริงพอดปิคมหนูเลยตีบ้านในจะทอมาได้ยังสมหรือก็เตียงห้องบัญชีคลิกเลยอุญเยยุล. Bà, thông mà đá, mình nụ, nó bị để cơ ớt mà hơi. Tụi bây chế ớt toàn miên ở tạ sở nhà nó bàn thực bênh lên, nó nông lâu chế bạp của đối cô kì chặt tục thác có quạt chìa mà nụ đề. Mình men chặt tục tôi chìa, xì mùa chiên thì. Quạt ớt miên sức từ tù là tạ sở nhà nó bàn, có ớt toàn miên sức thua ở tạ sở nhà nó bàn. Bàn tay của quạt có chìa, mình nụ mà nẹ đề. Nhưng ở tạ sở nhà chuyên truyện đâm phía tích bỏ phục dương của đuôi chứ nè. Tụi bây chế phục dương ớt toàn miên ở tạ sở nhà nó ngày. ตัวสควอลตามเปลือกรอดก็เปิดเมนเดอะสโลฟิวอันก่อนแต่ก็นุ่งนุ่งก็พวกยิงก็จีจุนจิตดำเพียกติดแต่ปีพรุ่งลักษณะสมควอลบอกพวกยิงคือเมียนว่าเป็นทัวเมียนแบบไปนีซิงซิงบาดเมียนอะไรอย่างทัวจังตังบาดลูกแฟนบอลลูกอาจุนเรียบบานนี่อัมพีซาร์บานในจุนจิตดำโจงลูกนั่งก็จีจุนจิตโจงนักได้ท่าตา ก็สมบูรณ์จนเจ็ดโจงนั่งบานมาจับตีตังรูนในขนมปังที่กัมพูชีนั่งอ่อนยาเปย์ประมาณชั่นน้ำหายหรือก็เติมแต่ลึกมุกเจนปีนาปีในไม้ไอเติบบานรถไถบากัมพูชีหาไปโดยเจมันบานดังเหมือนบานอาเปอร์ขนมกาชมันจีนั่งบานอ๋อคนจิมปูตาสัญญาณจนเจ็ดเดิมที่ติดโจงมาเยอะคือเมียนตังไปยูเจียนน่ะมาเฮ้ยให้ก็นุ๊กนุ๊กก็อายนึงเมียนตังปีมุนจนวันโกนตัดเตียดบานยัง มาดอปีนี้เดอซาพวกยิงคือเจเนตได้จำนวนกลอยบาทเนตได้จำนวนกลอยให้ปีกลอยปีชั่นนำจัดสปรามมาดอชั่นนำจัดสปรุงบวนนั่นคือตระบาลแบกบักเนี่ยจุ่มเลียจนปีกลายสกมนัดบกวัดมันเอาจีพาดบาทกลอยมาเตี้ยคือพวกยิงบานตัวรุ่นเราหนึ่งให้มวยจำนวนเตี้ยคือตระบาลแบกบัก.
hay cả vì chuẩn đoán muốn vậy để nhầm bán chấm cứ nơi của chuẩn đoán nó cứ kiểu hao ta xiêm kia bà chuẩn đoán xiêm kia cứ quạt bán kia vì phải chia chuẩn nó tập bón nó để chia chuẩn chuẩn được đam thiết tích tàu nâu bật thịt thầy bà lớn nấy nâu nấu thái chuẩn chuẩn đam thiết tích chuồng bao dưỡng cứ loạt tha vì bà thái quạt bán chụp bình chi từ tua qua chụp lâu ca hời nấu tê nấu sọc mai dưỡng nấy cứ ở toàn tê chẳng phổ vật nó cứ miền du hời hay có miền phổ vật chỉ trao ăn tiền phần tên là núng nốt phương dương cầm bùng để sắc xa sao chiều bằng thèm đồng bay bằng chạ ở bàn bật và còn phần tê có mình tâm tê phần nắng cứ khang ở ăn cao hạ vị chi chết hay nâng ở khang ở cơ xuông à vật chuẩn bót của quạt bán chụp từ đó tì nâng toal hay của quạt bán thui ca vía tầm lại tha là núng cứ miền chuẩn chuyện đam thiết tịch bạn tây quạt ở chợ bạc tham miên bảo bán cửa xả hết nè hay bạn bán việc dưỡng phơi lịch khất mối phai ở tạ thành nhàn mới bình chẹt ha nhưng bị chơi chân chuyên chết đâm thiết tịch đều nấu tẩm món nước tam miên bảo bán cửa xả miên chẹt này bà lúc ban vốn là muốn năng lực bàn lực lang thang lâu có chia sẻ mà chức công bậc sang khung rồi bảo cả nạp bạc chơi chân Campuchia đài và dương từng cây mưa tới ao tài chia sẻ mà chức rồi bảo cả nạp bạc Phụ trí Campuchia tụ bây giờ thừa vầy mùi miền ca chú côm chú côn lưu chú bạp bằng tìm tụi cất đói nhưng cầm rõ nâng khơi tha tà la ca bà bòn tà la ca nơi bà tế Campuchia nâng lưu dọc mọc cháu chìa bà nhà hà nà hay cho xâm rạp rụt lộc đại chìa xa mạ chất cổng bà xa khôn bà kà nạp bạp Phụ trí Campuchia đã còn tài rương chơ tình chờ đọc mẹt kịp một thơ rôn giả hạ cũng hay là với cái miền trận nát ca bì tà la ca ý có toàn hòn này. Bà, học quần. Chẳng phù rương nâng, bởi tam nhóm dồn, đợt xa nhóm cứ chia bục quân mình nè, để tụ bây chỉ nhóm mò bì bã na cả đói, mò bì cả nà bạc chìa chôn cả đói, cô nhóm chô tà lưu cú ca mùa ý kì đẹp chú rôn nông ca hạ bì vọt. Bởi xân bờ, bà nhà hà na mùa để tệ tôn tà nâng bì chìa chôn để khoát ọt ai tù tù rượu bán nhóm cầu mình men thai khi nhóm cứ chỉ bẩn nội để mua tiền đẹp luôn anh tết mình được nhóm cứ ăn tạc chơi đặc bằng nhóm kho kỳ cứ khi nhóm ăn chơi ở app khi nhóm ăn chơi vô chợ ní đầu pi hết ní hết còn bàn quạt tăng sầm lắng khơi tha cứ khi nhóm cầm bông tại miền cầm nết mui để bạch bạc âm pi nội dụ bài nàng này nhóm quạt tối bây giờ dùng chơi game mình chạm bạp quạt chẳng mấy chỗ quạt ăn chưa bị dưỡng có ăn chưa bị dưỡng nhưng quạt phía dưỡng đặt mình tục đặt mình tiền mình bị kia thôi mà rồi mua thuyết ai mau pi à vậy đại chi sự cam một phía bờ bờ lô chỉ mua dạng cung nên bờ bờ là rai nên hạ bây đôi chi bị chăng từ nâng cả vì bờ bờ là thay bị ba làm mấy bằng cả chi tụm nụ ở vỉa rìa kỳ sơn lại thà ta ai châu không trọ nâng thế bà với ai nâng châu trọ nâng đỡ sai nhom chi mình hát để con trâu từ lư bị chia bờ rồi bà hay nhóm của chị diễm sắc xa xoay vô làm pi ở cầm ruộng và sáng xong thần đồ về địa khi sinh nhật này bạn tên ở nông nô của nhóm bạn ở rồi khơi ha ở roa cao sầm non bỏ nên đi pi để phơi nên đi pi để phơi sắm tiền nam muội hiểu được không vì nị dục nam muội để phơi ở bạc vào đào bị chơi chôn nó roa sầm non thằng ô pi chán thì bị chơi chôn mình ai từ tua vô bàn tôi cài dùng sai cái chế độ hai cái bàn mình ai cho tôi dọc bàn bạn tìm muối ở tiệm họ tháp phù quát miền đầy phàm hạch tả bạn hai miền tận nam khắc khắc nở lừa nằng nở pi đầy nhiệt phu đầy xong mà tiền nở cả lại nắng nở xong cả lại xiên thiệt nhắn cả lại xiên phù quát bán tuổi hay ở thay tận nam bạc quát cứ bán tịch tuổi hay cả lại luôn nâu bạc quát cứ ở chế bà tha cả lại na để quát ai cho tôi dọc bàn nó thì ở như đông tha cả lại để plak đầu tiên làm nấu cứ mình bắt đầu ăn để phía bồi bọc quạt sắc xa cả lại để quạt nấu thế cả lại na để quạt ai cho nấu bán cả lại na để quạt mình ai cho nấu bán những nhóm phía diêm sắc xa nó tam giá cùm rồng cùm chỉ tròn bà nhóm phía diêm đôi chân nấu ở thô so nấu từ nún nấu bẹt sai nấu ở tầng trai hay nâng ở nấu nông bình như cái đó có đôi gì nè đôi chân nấu ở nông bạc bà chẳng có vướng nhóm của chồng hoặc sắc xa nào nâng đại tha ta hết đây bạn bán ở đường nâng việt từ chỉnh chẳng hay nợ tiền na đây cầm rong vin yuk na muồi đi cả xong mà tiền đây nợ lại na để bạc qua đập dễ chốn sầm nong bạc quát cứ bảo bạc nâng ca từ tuổi nhiều bà lục vón tha ta lục vô giảm mạch đáy nợ tiền đây rồi tha bị bà lư cầm rong ạ vì vọt đập bòn ná đập bòn nú bị chia vợ tài tài rong nợ phịa chui chắp tục sáu bắt bóng đầy lý
ឬក៏សំឡងដែលទទួលបានមកវិញនឹងគឺមិនសមស្របទៅនឹងអ្វីដែលជាស្ថានភាពជាក់ស្ដែងជីវភាពរបស់ពួកគាត់ថាតើហេតុអ្វីបានជាឲ្យតែមានការអភិវឌ្ឍឡើងប្រជាពលរដ្ឋតែងតែមានទុកអញ្ចឹងផលអញ្ចឹងអ្វីដែលរដ្ឋាភិបាលខំធ្វើថាតើធ្វើបំរើឲ្យដំណើរវិញទៅបាទអរគុណចំពោះរដ្ឋាភិបាលបើចំពោះថ្នាក់លើខ្ញុំគិតថារាល់ការអភិវឌ្ឍខ្ញុំគិតថាកាត់ គាត់នឹងឲ្យអភិវឌ្ឍណាមួយដែលល្អបាទចង់ឲ្យអភិវឌ្ឍណាមួយឲ្យមានភាពសុក្រិតភាពហើយតម្លាភាពទោះបីជានំការសំណងក៏ដោយនំការផ្លាស់ប្ដូរទីនៅដោយគឺគាត់ចង់ឲ្យមានការតម្លាភាពហើយប្រជាពលរដ្ឋគាត់ចង់ឲ្យការទទួលយកបានប៉ុន្តែអ្វីដែលប្រជាពលរដ្ឋជួបតាមបញ្ហាគឺផ្សេងផុតគឺមន្ត្រីថ្នាក់ក្រោមនៃជាអនុវត្តទៅវិញបាទនេះគឺជាបញ្ហាប្រសិនបើរដ្ឋាភិបាល គេគោរពតាមការណែនាំរបស់រដ្ឋាភិបាលបរិយាកាសខ្ញុំជឿជាក់ថាប្រជាជនមិនអាចមានបញ្ហារួមគ្រោះទេប៉ុន្តែប្រទេសគឺថ្នាក់ក្រោមដូចសម្ដេចក៏គាត់បានលើកឡើងថានិកលឺធ្វើល្មមថ្នាក់ក្រោមជួយជាមនុស្សបាត់ចម្រៀងរបស់សម្ដេចបានតែអញ្ចឹងបាទលោកវ៉ាន់សម័យនេះជាសម័យបើកចំហព័ត៌មានអញ្ចឹងបើថ្នាក់លើគេដាក់គោលការណ៍មកយ៉ាងម៉េចហើយថ្នាក់ក្រោមបែរជាធ្វើមិនបានគ្រប់ អញ្ចឹងច្បាស់ជាមានប្រតិកម្មពីប្រជាពលរដ្ឋហើយព័ត៌មាននឹងជោទទៅដល់ត្រចៀកទៅដល់ភ្នែករបស់ថ្នាក់លើនឹងជាមិនខានចុះហេតុអ្វីបានជាបញ្ហានៅតែបន្តទៀតលោកអាចជម្រាបបានទេបញ្ហានេះបាទចំពោះបញ្ហានេះវានៅមានបញ្ហាដោយសារអីដោយសារទីមួយគឺថ្នាក់ក្រោមព្យាយាមពន្យល់នៅថ្នាក់លើថាកន្លែងនេះអត់មានបញ្ហាទេបាទនៅពេលណាដែលវិជ្ជាជនមានប្រតិកម្មណាមួយ ដែលគាត់ដាក់ដូចជាញាត់ដូចអីជាដើមអញ្ចឹងថ្នាក់ក្រោមតែងតែបញ្ចេញរបាយការណ៍ណាមួយដើម្បីទប់អានឹងខ្ញុំគិតថាអញ្ចឹងມັນបានរាល់បញ្ហារបស់វិជ្ជាជនគាត់ប្រប៉ាក់នឹងការដោះស្រាយប៉ុន្តែភាគច្រើនគឺគាត់ថ្នាក់លើគាត់អសូវស្ដាប់បញ្ហារបស់វិជ្ជាជនទេគាត់ស្ដាប់អ្វីដែលជារបាយការណ៍របស់មន្ត្រីថ្នាក់ក្រោមរបស់គាត់រាយការណ៍ទៅភាគច្រើនគឺអញ្ចឹង តែបើសិនជាគាត់យកសំលេងរបស់ប្រជាជនគាត់យកពីបញ្ហារបស់ប្រជាជនជាធំហើយហេតុអីបានបានប្រជាជនជួបបញ្ហាអញ្ចឹងគាត់គួរតែដាក់មន្ត្រីជំនាញណាមួយដើម្បីធ្វើការស៊ើបអង្កេតរឿងហ្នឹងហើយពិចារណាទៅលើរបាយការណ៍ដែលថ្នាក់ក្រមរបស់គាត់រាយការណ៍ទៅរឿងទាំងពីរហ្នឹងតើវាមានខុសវាមានភាពមិនប្រក្រតីនៅចន្លោះណាមួយហ្នឹងមិនបានវាមានភាពសុក្រិតតែបើសិនជាគាត់ស្ដាប់តែរបាយការណ៍មិនសូវស្ដាប់ពីប្រជាជនអាហ្នឹងគឺជាបញ្
ថ្ងៃទី 26 ខែមិថុនាកន្លងទៅថ្មីថ្មីនេះតឡាកាកំពូលនៅឯរាជធានីភ្នំពេញបានលើកយកសំណុំរឿងបណ្ដឹងសារទុកបោះលោកមកធ្វើមកបើកសាវនាការហើយសាវនាការយ៉ាងណានោះសេចក្តីសម្រេចរបស់តឡាកានឹងចេញនៅថ្ងៃទី 28នេះហើយអញ្ចឹងប្រសិនបើតឡាកាកំពូលទាត់ចោលនៅពាក្យចោតប្រកាសរបស់តឡាកាថ្នាក់ក្រោមដំបងឬក៏តឡាកាដំបងដែលខេត្តកោះកុងនោះថាតើលោកនឹងធ្វើការប្តឹងទាមទារជំងឺចិត្តពីតឡាកាដំបងនៅឯខេត្តកោះកុងទេ បាទចំពោះខ្ញុំអត់ប្តឹងទាមទារអីទេសំខាន់ឲ្យតែមានភាពមួយដែលយុត្តិធម៌ចំពោះខ្ញុំគឺខ្ញុំអត់ចង់បានយល់ថាដូចក្នុងព្រះពុទ្ធបានសម្ដែងថាពីរំងាប់ដោយការមិនចងពីនឹងទេអញ្ចឹងខ្ញុំអត់មានការអីត្រូវប្តឹងផ្ដាល់ទេឯក៏អត់ទាមទារអីដែរសំខាន់ឲ្យប្រជាជនក៏បើសិនជារូបខ្ញុំអាចទទួលបានយុត្តិធម៌ខ្ញុំចង់ឲ្យប្រជាជនទូទៅទាំងប្រទេសដែលជួបនឹងបញ្ហាអ្នកដែលទទួល ទទួលទៅគឺទទួលដោយពេញចិត្តអ្នកដែលបានរួចខ្លួនរួចដោយសុខចិត្តហើយដែលខ្ញុំចង់បានគឺទទួលបានភាពមួយដែលយុត្តិធម៌ពិតប្រាកដមានការវិនិច្ឆ័យយ៉ាងល្អិតល្អន់បាទបាទជួបបើតឡាកាកំពូលនៅថ្ងៃទី 28 ហ្នឹងនៅតែតម្កល់សាលក្រមរបស់តឡាកាដំបូងឯខេត្តកោះកុងទុកជាបានការដដែលថាតើលោកមានអារម្មណ៍បែបណាដែរបាទចំពោះខ្ញុំគឺអត់សុខចិត្តតែម្ដងហើយក៏ នៅនោះមិនមែនថាមានតែខ្ញុំម្នាក់ឯងទេដែលអត់សុខចិត្តពីព្រោះខ្ញុំគឺជាអ្នកដែលរងគ្រោះខ្ញុំដឹងថាខ្ញុំអត់សុខចិត្តដែរប៉ុន្តែក៏ប្រជាជនមួយចំនួនទៀតដែលគាត់មើលឃើញខ្ញុំថាខ្ញុំទទួលអំពើមួយដែលអាចយុត្តិធម៌ខ្ញុំនៅមានឈ្មោះជាអ្នកដែលជាប់ពន្ធនាគារអ្នកដែលមានឈ្មោះជាទណ្ឌិត
tôi bây giờ luôn nhâm nộp hàng cầu của đối cổ buộc quạt mưa tôi tháp tiếp ở dưới thì thua này ngày nào mua những ai thợ mà đòi quạt vậy những buộc quạt cứ ăn ai sợ bài chặt bàn thì bị pru ấy để bàn khơi cứ về chiều rùa tiếp muộn để bàn chụp bánh chăng ôi buộc quạt bàn khơi để chia về chiều chuẩn chuyện đâm tiếp tịch cả đôi coi chiều chưa rứ coi chiều về chiều chuẩn để cây cỏ mình chẳng nghe những ruộng cua bà thằng ai tin mà phải bấm bay khai mi thuật năng ขามุกเนี่ยมาด้อลให้ลูกในแต่มันมีนยุติทอดได้ล่ะถ้าตาลูกหนึ่งทั่วไปมันต่อเตี้ยดำใบโรคยุติทอดจุนครูนายเนาะบ่าจำพวกนี้ก็คืออดดังเตะเดาซายื่นอ้อยเนาสกมายอย่างนี้คืออ้อตรมตลาดกระปุกบ่าหนึ่งไงยังนับดาวปีนี้ตัวใบเจียยังตัวบ้านยุติทอดก็โดยเหมือนบ้านยุติทอดก็โดยก็ตลาดกระตุกบัดเพลาต่อบ่าบ่าจึงเลยบ่าจึงเคยท่าสังคมขมายปัจจุบันนึง ในปีนั้นได้ไปเชื่อประวัติโลกสไปร์กเป็นอันตรากุมปีกระทรวงเปียปอนเตะตรงตนหนึ่งยุติทอดบอกปกติมันบานสำหรับก่อนเงียตรอกาบอนสร้อนดับบรรดาซาจังเจ้าโลกมันปราบจีสันนี่ได้ที่รู้บาดจิมปุ่นนั่นคือพวกยังบานทรวงทวีอยากการกับลองมอกรมเมียนมวยจำนวนได้ทวีไอ้จ้าจ้าเปรียบเทียบจ้าหนึ่งคือกอดบานทวีได้บ่ามีนบานเคยเพียบสะสมมาดองนาดิ เวียอาจหนึ่งเมียนได้บ่บาดอาจเมียนปั้นแต่เวียเจียยิงท่าจังเวียเจียไปจำเนื้อบ่จนจิตดำพิจิตรบ่ยืนบ่ปั้นแต่ไว้ได้ยิงบานเคยโดยเจียลูกมีคมบ่ามีคมปลายลูกตาคุ้มแช่บานตรูบานลานเกียบักสมองบ่าให้ลูกมีคมจุ่มน้ำตรูบานลานเกียได้ดวงมาตัว บาดกวาดระบบทั้งวันให้ลูกบานดอกจะเอิงมาเรียมจึงมวยจำนวนเดียดนั่งไงมาดอกที่อัตตอนเดียดเองลูกไม่คมแต่งผลมาในลูกบานรีบรอบไปไม่สตัดโจรวมขนงกาบงการพิบอายุทอจูนพิจิบรอดในขนงดับบอลอะไรนั่งได้ที่บาดเมียนหลวงเดี๋ยวซ่าไอตีมวยโดยเจ้าเต้าไม่คมแช่ก่อนเอาปลาย ปีหน้าเดี๋ยวไปเจอจวนกอดดาสนาส้มไฟอัตตาสัญญาณจนเจ็ดดำเพียงติดกอดสนาส้มดำใบโจหัดตะลีคาตัวสควอลปกกอดท่ากือจะจนเจ็ดดำเพียงติดคืออัดบานโจหัดตะลีคาตัวสควอลปกกอดเตะท่าเอกสารนี้ขอกเจ้ขอกเจ้ให้อ้อยกอดทัวซาทำไมมาดอลปีนี้กอดบานเรียบจำเอกสารนั้นซาจะทำไมให้กอดดาจูเต่ามาดอลปีนี้คืออัดสัญญาอีกความเตียนเราหูดมาดอลปีบอชโนมาเมย์คมใช้ไม่กอดจะจนเจ็ดได้ กวาดจมพุกยงยงมัดดังท่ากวาดจีจุนเจียดไอเดปันท่ากวาดแตงเดปันเดซะท่ากวาดคือจีจุนเจียดขมายบ่าบ่าบ้านลูกแฟนบอลในจีจงกรอยท่าตาลูกเมียนเอาไว้จองเหลือกล้างเตะตรงตนึงดำนาการโรคยุติทอสำหรับครูลูกบ่าแต่จมพุกยงจองกรอยนี่คือยงหมอจองสนุนโปแต่ดอลเรียนรัฐาธิบาลทั่วไม่ช่วยจมรนไปเจียโพรัตในตมอนนักก็ดูเจียญาทั่วถนัดแปะปอนต่างอ๋อ จังกัดจูเปรย์ดอกปีเด็กกัดจูเปรย์ถ้ากวาดนังอื้อเชี่ยประกอบมุกระบอบบอดละมือเตียดเข่าเตียดจังมันดังถ้ากวาดรวยในให้ได้จีปัญหาให้ได้ยังจังสนุนโปตลอดถนัดดอกนอนจุ่มพวกยมสำคัญในเรื่องปีเชี่ยประรัตมือเคยยมอัดจังสนุนโปอีจังในท่าเต้าการกัดกระดิบบอกยมนี้แต่ตัวบานจุดติดท้อรื้อมันจุดติดท้อซูมไปเชี่ยจนตั้งอ้อตู่เต้าตั้งปฏิให้ก่อตั้งเก่าตีหนึ่งขนมปฏิหนึ่งตามจนวัดตั้งอ้อทุยการตามด่านหนึ่งปีจารณาอุบานครุบจุ่มจรวยบ่ายมีแ
nâng sản ca nâng đồng bọn ở rãi phong hay nâng hai tiệm tông tự nâng bánh hà rộng dứt địch thoa bọc luôn lục phong. Ở côn chụp riêng lìa lục bàn vòn bàn. Bà ở côn bọn chụp riêng lìa, sốc bài. Lục
លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ